សក់3ពណ៌ពេលធំពាក់បានចាម៉ូតនេះស្អាតណាហើយបើយើងចង់ឆ្នៃម៉ូតយើងទាញអានេះមកយើងមានកលឹះហ่าយើងចាប់វាទៅឃើញស្អាត13ដុល្លារចាវាឆ្នៃខាងខោគៀននេះស្អាតណាហើយស្រួលពាក់មែនតើហ្មងស្រួលពាក់ខ្លាំងណាអត់និយាយក៏ហោឯពោះធំគឺស្រួលពាក់ខ្លាំងមែនតើហ្មងណានេះម៉ូតនេះក៏ស្អាតដែរណាខ្ជូតស្លាប់ស្អាតណាបើអ្នកលោកស្អាតពាក់ពាក់ចេះតែស្អាតហើយអត់ទេបងហាននេះចេះបងបងនេះបងអីគេបងបងលាក់ស្អាតណារូបខ្ញុំពាក់នេះអូយថ្ងៃហ្នឹងឯងវ៉ាន់ឌីសផានគឺឆ្អត់មែនតែនហ្មងតែងតាន់តែងណាស្អាតខ្លាំងណាស់ចាំលើកឲ្យម្ដងមួយម្ដងមួយ